លេងមួយទេមួយមួយមួយលោកមិញសួស្តីបងប្អូនគ្នាវិលមកជួបខ្ញុំសាជាថ្មីប្លុកថ្មីវីដេអូថ្មីយ៉ាដែលប្លុកនឹងដែរយើងនឹងនិយាយតទៅអំពីទន្លេហើយទន្លេនោះគឺជាទន្លេចតុមុខអ្នកតោះមានឆ្ងល់អត់ហេតុអីបានជាគេដាក់ឈ្មោះទន្លេហ្នឹងគឺជាទន្លេចតុមុខទន្លេហ្នឹងដែរមានឈ្មោះថាទន្លេច្រាបឈាមមុនការកសាងរាជធានីចតុមុខដោយព្រះបាទពញាយ៉ាតហើយក្រោយការកសាងរាជធានីចតុមុខរួចរាល់បានគេបដូរឈ្មោះទន្លេហ្នឹងគឺជាទន្លេ4មុខឬក៏ទន្លេចតុមុខដែលយើងហៅមកដល់សពថ្ងៃហ្នឹងទៅលេងនៅខាងក្រោយឆ្នោយើងទីទៅលេងឈ្មោះអីលេងឈ្មោះគេលេងឈ្មោះលោកមិញលោកទៀតលេងមួយលោកចូលទៅមើលវិញណាបានជាគេដាក់ឈ្មោះទៅលេងហ្នឹងគឺជាទៅលេងចតុមុខដោយសារតែគេបានចាប់យកទីតាំងចំណុចប្រសព4តំបន់ដីគោកនិង4តំបន់នៃខ្សែទឹកទៅលេងទាំង4មានដូចជាមុខវាំងជ្រោយចង្វាអរិយស័តនិងកណរាយចំណែកឯទន្លេទាំង4វិញមានដូចជាទន្លេមេគង្គលើទន្លេមេគង្គក្រោមទន្លេសាបនិងទន្លេបាសាក់ព្រោះអីទន្លេទាំង4នោះបានហូរប្រសពគ្នាមកជួបគ្នានៅចំណុចតែមួយគឺនៅមុខវាំងយើងនឹងឯងដែលគេហៅថាចតុមុខដូច្នេះគេឲ្យឈ្មោះថាទន្លេចតុមុខអ្នកទាំងអស់គ្នាមានដឹងអត់ថាចតុមុខយើងសពថ្ងៃហ្នឹងគឺជាទីប្រជុំបារមីនៃខ្សែទឹកទន្លេទាំង4និងតំបន់ដីទាំង4ដោយគេបានសាងសង់ដងទង់មួយគឺព្រះអង្គដងកោហើយគេជ្រើសយកទីតាំងមុខព្រះបរមរាជវាំងហ្នឹងដើម្បីធ្វើជាទីសក្ការៈគោរពបូជាមកឥឡូវពូសួរនៅក្រៅខ្នងយើងទាំងអស់គ្នាណាគេហៅកន្លែងហ្នឹងកន្លែងនេះគេដឹងមកពីណាចឹងវីដេអូចែករំលែករបស់ខ្ញុំថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះហើយបើគិតថាវីដេអូនេះល្អកុំភ្លេចជួយចែករំលែកទៅកាន់មិត្តភក្តិបងប្អូនឲ្យបានដឹងផងណាអូខេចឹងបើពេញចិត្តវីដេអូមួយនេះសូមកុំភ្លេចជួយ Like Subscribe Channel ទីកស៊ីផងអរគុណបាយបាយ